ជម្រាបសួរសួស្តីលោកគ្រូអ្នកគ្រូទាំងអស់គ្នាក៏ដូចជាអ្នកព្យាបាលទាំងអស់ដែលកំពុងទទួលការជាមួយនឹងគុណធានបង្រៀនតទៅជាមួយនឹងកុមារអតីតឬក៏កុមារតូចដែលមានអាយុពី3ឆ្នាំរហូតដល់5ឆ្នាំ6ឆ្នាំអីចឹងទៅហើយខ្ញុំនឹងមកបង្ហាញពីគេហទំព័រមួយដែលជាគេហទំព័ររបស់អង្គការរបស់បីសម្រាប់កុមារបាទដែលជា website របស់គេហទំព័របាទដែលអ្នកអាចចូលមើលដោយឥតគិតថ្លៃបាទគេ for free មកបាទអញ្ចឹងគេហទំព័រដែលមានឈ្មោះថារបស់កុមារសម្រាប់កុមារ ABC បាទហើយឥឡូវនេះខ្ញុំនឹងបង្ហាញចូលទៅកាន់ផ្នែកនៃសំណាក់កាបាទតែនៅក្នុងវីដេអូមុនខ្ញុំបានបង្ហាញខ្លះខ្លះហើយអញ្ចឹងបងនេះយើងទៅតទៅជាមួយនឹងសំណាក់កាអញ្ចឹងយើងក៏លេខមកនៅផ្នែកខាងស្ដាំសំតោនៅផ្នែកខាងឆ្វេងនេះបាទតែមានកម្មវិធីសិក្សាប្រភេទសកម្មភាពឬក៏ប្រភេទតាមវិធានបទតាមខែដូចទៅបាទអញ្ចឹងលោកនេះមើលឃើញហើយបាទហើយជាឃើញសិលបិកានេះបាទនៅក្នុងប្រភេទសកម្មភាពហ្នឹងអញ្ចឹងយើងជួយសិលបិកាមួយដើម្បីស្វែងចូលទៅរកសិលបិកានៅពេលដែលយើងជួយសិលបិកាតើយើងជួយសិលបិកាអីគេបាទអញ្ចឹងយើងយកនៅបង្ហាញសិលបិកាមួយដែលតទៅជាមួយនៅភាសាខ្មែរជាជួយទៅលើភាសាខ្មែរកាលកម្មវិធីសិក្សាបាទយើងមានសិលបិកាជាច្រើនមានទាំងសខ្មៅមានទាំង color អីផ្សេងៗចឹងទៅប៉ុន្តែនៅក្នុងនេះខ្ញុំនឹងបង្ហាញសិលបិកាមួយដែលនិយាយអំពីបាទសម្គាល់តួអក្សរពីកដល់ដល់អអញ្ចឹងជួយទៅលើវាមួយមកវាចេញមកបាទជាទូទៅនៅពេលដែលយើងជួយមកបែបនេះហើយយើងឃើញហើយថានៅត្រង់ចំណុចនេះវាមានសញ្ញាព្រួញបកហើយនៅសញ្ញាព្រួញទៅចុះទៅអញ្ចឹងមានន័យថាអាចចុចទៅមើលបន្តទៀតបាទអាចមានសិលបិកាដូចគ្នានឹងដែរប៉ុន្តែវាចលាគ្នាវាមានស្ទាយបែបផ្សេងផ្សេងគ្នាចឹងទៅបាទអញ្ចឹងយើងចង់ទៅមុខយើងបន្ថែមទៅមកជួយទៅលើវាមកមួយមកបាទវីដេអូរហូតមានថាវាមានច្រើនប្រភេទនៅក្នុងនោះបាទមានសកលរដអបាទអញ្ចឹងសម្គាល់តួអក្សរហ្នឹងយ៉ាងម៉េចបាទអញ្ចឹងយើងបើយើងអត់ដឹងទេយើងអត់យល់ទេយើងអាចមើលវីដេអូសក្តីណែនាំនៅខាងស្ដាំដៃនេះបាទដូចមើលទៅយើងអាចបាទចុចទៅគឺនឹងមានបង្រៀនយើងនឹងមានប្រាប់យើងអំពីរបៀបនៃការលេងជាមួយនឹងសិលបិកាបាទជំនួយយើងច្រើនខ្លាំងមែនទេហើយឃើញអានេះក៏យើងដឹងថាយើងឃើញអាស្នាមចុចតូចនេះអាស្នាមចុចមូលនេះបើឃើញវាមានដល់ប្រមាណគឺមានន័យថាអានឹងមានប៉ុណ្ណឹងតពណ៌ដែរមានប៉ុណ្ណឹងសិលបដែរអញ្ចឹងណាបាទហើយយើងមានទៀតសម្រាប់ពាក្យកលឹះនៅខាងក្រោមនេះបាទពាក្យកលឹះវាមានតែគេគូតាមស្នាមចុច clear តួអសពាក្យឬក៏ជញ្ជាំងអញ្ចឹងបើសិនជាសអត់ទៅជួយយើងអាចពង្រៀនគាត់យើងអាចបង្ហាញគាត់ប្រយុទ្ធគាត់ថាអីគេ clear អីគេតួអសអញ្ចឹងទៅបាទយើងមើលនៅក្រោមនៅខាងវីដេអូនេះវិញគឺយើងឃើញទៅទៀតឃើញ15ទៅ20នាទីនេះមានថារយៈពេលនៃក្មេងឲ្យលេងនៅក្នុងសកម្មភាពមួយហ្នឹងណាបាទអញ្ចឹងយើងចំណាយពេលពី15ទៅ20នាទីហើយការកំណត់នេះគឺមិនកំណត់ទេហើយអាយុគឺលើសពី5ឆ្នាំក៏អាចលេងបានដែរសម្ភារៈដែលត្រូវមានមានខ្មៅដៃសិលបខ្មៅដៃខ្មៅពណ៌ហើយហើយបោះពុំសកម្មភាពជាមកក្រៅអញ្ចឹងណាហើយរៀបមកឲ្យអង្គការរបស់ពេលសម្រាប់ពួកម៉ែបាទហើយនៅខាងក្រោមយើងនេះយើងឃើញមានចំណុចមួយទៀតដែលគេថាតួអង្គមករាអញ្ចឹងមករានេះគឺតំណាងឲ្យភាសាខ្មែរអញ្ចឹងមានថាសិលបិកានឹងវាទាក់ទងជាមួយនឹងកម្មវិធីសិក្សាភាសាខ្មែរអញ្ចឹងណាហ្នឹងហើយបាទបន្តមកទៀតយើងចង់ទាញយកវាបាទយើងចង់ទាញចំណុចណាយើងចង់ទាញសិលឹកណាយើងចុចទៅសិលឹកហ្នឹងណាបាទបន្តមកយើងចុចកន្លែងពាក្យថា download ទាញយកសិលឹកកិច្ចការអញ្ចឹងទាញយកនេះគឺយើងមានឃើញប្រអប់មួយយើងឃើញមកនេះអញ្ចឹងយើងឃើញសញ្ញាព្រួយនេះគឺយើងចុចវាមកវាទាញយកមកចំកន្លែងនេះហើយអញ្ចឹងនៅក្នុងកុំព្យូទ័រវាគាត់មកកន្លែង download កន្លែងទាញចូលនេះហ្នឹងណាអញ្ចឹងនៅពេលដែលអ្នកគ្រូត្រឡប់ទៅវិញចូលទៅក្នុងកុំព្យូទ័រមកគឺឃើញស្រាប់នៅកន្លែង download ឃើញទេអានេះដែលយើងបាន download របស់មិញបាទអញ្ចឹងតែប៉ុណ្្នឹងឯងបាទយើងមកមើលសិលបិកានេះមួយបាទសិលបិកានេះមួយតែសិលបិកានេះគឺសិលបិកាដែលយើងបានដាក់បញ្ចូលទៅក្នុងគេហទំព័ររបស់យើងមិនប្រកាសថាយើងជាអ្នកធ្វើទេបាទមានលោកគ្រូអ្នកគ្រូផ្សេងៗក៏គាត់បានធ្វើហើយគាត់ផ្ញើមកកាន់យើងយើងក៏បានដាក់បញ្ចូលទៅក្នុងគេហទំព័រដើម្បីជាស្នាដៃមួយសម្រាប់ពួកគាត់បានឃើញឬក៏អាចជាគេហៅថាជាជំនួយមួយបន្ថែមទៀតបាទជាទិភាពមួយបន្ថែមទៀតដើម្បីឲ្យអ្នកគ្រូក៏ដូចជាអ្នកជំនាញផ្សេងៗទៀតគាត់អាចយកមកប្រាស់បានចូលប្រើប្រាស់បានចឹងទៅអញ្ចឹងដូចជាជាក់ស្ដែងដូចជាសិលបិកានេះមួយគឺបង្កើតឡើងដោយអ្នកគ្រូម្នាក់ដែលនៅសាលាបឋមសិក្សាព្រៃនេះដែលគាត់ប្រៀនបតីណាតែគាត់បានបង្កើតសិលបិកានេះមួយហើយហើយយើងក៏បានដាក់ចូលដែរសិលបិកានេះគឺតើតោះជំនួយសិក្សាសង្គមហើយភាសាខ្មែរចឹងណាបាទហើយយើងអាចមើលទៅមុខទីបែនគាត់ធ្វើពីអក្សរកដល់អបងប្អូនទាំងនេះបាទមានច្រើនមែនតើគាត់ឲ្យសិក្សាគាត់ដែលគាត់បានធ្វើណាបាទបាទអញ្ចឹងការទាញយកដូចគ្នាវាចូលមកយើងទាញយកនៅនឹងបានដូចគ្នាខ្ញុំបានជម្រាបវិញណាបាទមួយទៀតយើងត្រឡប់ទៅវិញហើយយើងទៅរកសិលបិកាដែល
ចង់និយាយថាសិលាកិច្ចការវាមានពីរប្រភេទមានសិលាកិច្ចការពណ៌ហើយនិងសិលាកិច្ចការcolor បាទអញ្ចឹងយើងចូលទៅមើលលបែងរំរៀបជាភាសាអង់គ្លេសនេះយើងចូលមួយទៅបាទអញ្ចឹងនៅពេលដែលយើងចុចមកចូលវាចេះហើយយើងអាចអានេះវាមានដល់សិតណាបាទអញ្ចឹងអានេះ color អាអក្សរខ្មៅអឺយើងមើលអក្សរខ្មៅអញ្ចឹងពេលដែលយើង download ណាយើងចុច download វាមានអក្សរនៅខាងនេះគេហៅអក្សរ B បាទយើងមានឃើញអក្សរ B ធំណាអក្សរ B ធំនេះមានន័យថា black មានន័យថាវាខ្មៅអក្សរខ្មៅបាទអក្សរខ្មៅអញ្ចឹងកន្លែងនេះគឺអក្សរខ្មៅបាទបើយើងចង់មើលថាតើអា color យើងអាចត្រឡប់ទៅក្រោយបន្តិចទៅសំដៅត្រឡប់ទៅក្រោយមួយហើយយើងចូល color នេះវិញមកបាទកន្លែងហ្នឹងពេលដែលយើងចូល download ទៅគឺវាចេញ C បាទអក្សរ C ណាបាទអក្សរ C នេះគឺតំណាងឲ្យ color អញ្ចឹងថាពេលយើង download ទៅយើងទាញយកទៅគឺវាបានពណ៌ color យើងបាន color ស្រាប់អញ្ចឹងណាបាទគាត់ដាក់ color យើងស្រាប់វិញណាហើយ color មានច្រើនពណ៌អញ្ចឹងទៅបើអ្នកនរនេះចង់វាចេញមកក្រៅកាត់វាជាកាត់អីចឹងទៅក៏បានបាទអានេះសម្រាប់ភាសាអង់គ្លេសសាច់ផ្នែកដូចគ្នាអញ្ចឹងមានពណ៌ដូចគ្នាអញ្ចឹងបើយើងចង់មើលកន្លែងហ្នឹងគឺយើងអាចកំណត់វាថាតើយើងយកC ឬយក B ទៅទៅណាពេលយើង download ទៅក៏មកខកពេលយើង print ទៅអូយើងចង់បានអក្សរខ្មែរសោះហើយនេះបានពេល print មកចេញ color ដោយសារយើងអត់បានមើលបែបនេះណាបាទឥឡូវនេះយើងមកចូលដល់ប្រភេទសិលាកិច្ចការវិញអញ្ចឹងសិលាកិច្ចការរបស់យើងគឺមានអក្សរតំណាងចំនួន3ទៀតបងប្អូនទាំងអស់គ្នាបាទដើម្បីងាយស្រួលទៅក្នុងការកំណត់ទៅនឹងកម្រិតនៃអាយុរបស់សិស្សហ្នឹងណាបាទអញ្ចឹងដូចជាឧទាហរណ៍ថាសិលាកិច្ចការនេះពោលអញ្ចឹងគឺនិយាយពីវដ្តជីវិតរបស់មនុស្សបាទវដ្តជីវិតរបស់មនុស្សនេះយើងឃើញហើយបងប្អូនទាំងអស់គ្នាមកខាងក្រោមមកចាំយើងមានកម្មវិធីសាយការរូបជីវិតជាសាកាយរាងកាយផ្ទាល់ខ្លួនបាទប្រភេទសកម្មភាពគឺសិលាកិច្ចការចូលចំណងជើងលបែងផាត់ពណ៌វដ្តជីវិតរបស់មនុស្សបាទចាំយើងមានអញ្ចឹងទៅបាទនិយាយអត់យល់ទេយើងហាងមើលខាងនេះមានជាវីដេអូដើម្បីបង្ហាញពីការលេងណាបាទយើងអាចចុចលេងអាចចុចលេងណាយើងបានបង្ហាញច្បាស់ច្បាស់ហើយទីនេះយើងមើលតាមយើងប្រាប់អញ្ចឹងហើយបាទអញ្ចឹងទៅពេលដែលអ្នកគាត់ចង់ download វាចង់ទាញយកមកគឺយើងចុចកន្លែង download នេះមកហើយយើងឃើញកន្លែងនេះនេះកន្លែងនេះគឺជាកំណត់សម្គាល់មួយដែលចង់និយាយអំពីបាទសិលាកិច្ចការនេះគឺសម្រាប់កុមារដែលមានអាយុ5ឆ្នាំអញ្ចឹងយើងហៅកម្រិតខ្ពស់បាទមកតែកម្រិតខ្ពស់សម្រាប់អក្សរ A ទៅចាំបាទអញ្ចឹងនៅពេលដែលយើងចុចទៅកន្លែង download ទៅហើយយើងឃើញកន្លែងនេះមានអក្សរ A តូចមានអក្សរ A ធំឯណាអក្សរ A តូចនេះគឺបញ្ជាក់ថាសិលាកិច្ចការសម្រាប់មកតែកម្រិតខ្ពស់អាយុ5ឆ្នាំឡើងទៅចឹងទៅនៅមានមួយទៀតគឺយើងនេះបាទសិលាកិច្ចការនេះបាទនិយាយអំពីលបែងគូបជាប់តាមស្នាមចុចបង្កើតរូបពីលេខ1ដល់លេខ20បាទអញ្ចឹងនេះយើងឃើញសិលាកិច្ចការបើយើងចង់ទាញយកបាទយើងចង់ទាញយកវាបាទទាញមកហើយយើងឃើញកន្លែងនេះអក្សរ B បាទនេះឃើញទេ 3B អញ្ចឹង B តូចកន្លែងនេះគឺបញ្ជាក់ថាសិលាកិច្ចការនេះសម្រាប់សិស្សដែលមានកម្រិតមធ្យមបាទកម្រិតសិស្សដែលមានកម្រិត4ឆ្នាំណាបាទមួយទៀតគឺនេះសិលាកិច្ចការលបែងគូបរូបភាពជេកត្រូវតាមអ្នកខ្លាអញ្ចឹងយើងមានណាគេគុំកាត់គុំអញ្ចឹងទៅអញ្ចឹងមានពេលដែលយើង download ទៅយើងចុចទៅយើងឃើញកន្លែងនេះដាក់ C បាទនេះដាក់11 C C តូចណាអញ្ចឹងមានថាសិលាកិច្ចការនោះសម្រាប់បន្តិចកម្រិតទាបបាទបន្តិច3ឆ្នាំអញ្ចឹងទៅមិនថាយើងអត់កំណត់ទៅតាមនឹងទេអានេះគាត់យើងបញ្ជាក់ណាប៉ុន្តែបើសិនជាសិស្សខ្លះគាត់រៀនបន្តិចកម្រិតទាបណាបន្តិចគាត់ឆ្នាំគាត់អាចលេងរហូតដល់កម្រិតធំអញ្ចឹងទៅអ្នកខ្លះតែរៀនកម្រិតខ្ពស់មែនរៀនឆ្នាំណាបន្តិចគាត់អត់សូវឆ្នាំអញ្ចឹងគាត់អាចមកលេងសម្រាប់បន្តិចកម្រិតទាបបានអញ្ចឹងទៅដែលមានក៏ C តូចអញ្ចឹងណានឹងឲ្យបងប្អូនទៅបាទអញ្ចឹងគឺសម្រាប់សិលាកិច្ចការគឺមានតែប៉ុណ្្នឹងទេហើយដូចខ្ញុំបានជម្រាបម្ដងទៀតអញ្ចឹងសម្រាប់សិលាកិច្ចការបាទនៅពេលដែលយើងចង់ស្វែងរកអញ្ចឹងយើងមើលផងយើងគិតថាតើយើងរកសិលាកិច្ចការហ្នឹងយើងរកសិលាកិច្ចការហ្នឹងតើតោងជាមួយនឹងបាទកម្មវិធីសាស្ត្រឯគេចិត្តចលភាពវិទ្យាសាស្ត្រសាស្ត្រសង្គមបាទបរិយាកាសទៅកបផ្សាយខ្មែរអញ្ចឹងនៅពេលដែលយើងចុចទៅលើសិលាកិច្ចការមួយហើយយើងត្រូវរកធានបត្រវិញធានបត្រយើងអាសំទោកម្មវិធីកម្មវិធីសាស្ត្ររបស់យើងចង់បានអីបាទចង់បានបរិយាកាសចុចទៅបរិយាកាសចាំមើលតើដល់នេះគឺជាសិលាកម្មបរិយាកាសអញ្ចឹងទៅអញ្ចឹងបើយើងចង់បានភាសាខ្មែរចូលភាសាខ្មែរតែយើងត្រូវត្រិះចេញអាវិធីសាស្ត្រអញ្ចឹងណាហ្នឹងមានតែប៉ុណ្្នឹងទេអរគុណច្រើនជួបគ្នាជាមួយនឹងខ្ញុំបាទនៅវីដេអូក្រោយ